បាទអញ្ចឹងចូលដល់សំណួរទី2អាតើនៅពេលចន្ទទីដំណាក់កាលដែលចេញផ្កានិងផ្លែវាត្រូវការបាទអឺសារជាតិអ្វីខ្លះសម្រាប់ការជួយដើម្បីឲ្យមានស្ថិរភាពទទួលបានភាពជោគជ័យ អានេះសំខាន់នៃការលូតលាស់មិនថាសរីរាង្គមនុស្សឬក៏សរីរាង្គរុក្ខជាតិឬក៏សត្វទេបាទគឺវាត្រូវការខ្លាំងបំផុតគេហៅថាប្រូតេអ៊ីនឬក៏សារធាតុចិញ្ចឹមបាទប៉ុន្តែដើម្បីឲ្យបានអាសារធាតុចិញ្ចឹមឬក៏ប្រូតេអ៊ីននៃចិញ្ចឹមរាងកាយមួយហ្នឹងដែលវាល្អដែលវាសមស្របដែលវាអីទាំងអស់ដូចយើងនិយាយថាយើងរស់នៅមួយហ្នឹងដើម្បីឲ្យយើងគេហៅថាសុខសប្បាយមានអារម្មណ៍ជ្រះថ្លាមានសុខភាពល្អរស់នៅដោយសុខដុមរមនាហ្នឹងតើវាត្រូវការមជ្ឈដ្ឋានអីខ្លះ បាទ វាមិនត្រូវការអ្នកដែលជុំវិញយើងបាទអ្នកដែលជុំវិញយើងនឹងមានអីខ្លះកុំទៅនិយាយអំពីមនុស្សដែលជួយយើងយើងនិយាយអំពីទឹកភ្លើងខ្យល់នេះ អូ អញ្ចឹងមានន័យថារុក្ខជាតិទាំងអស់ប្រជាកសិករយើងត្រូវតែផ្ដើមគិតមុនគេកុំអាទៅដកលុយពីកប៉ៅទៅគិតទិញនេះទិញនោះត្រូវគិតមុនគេថាតើឥឡូវនេះអាកាសធាតុវានៅក្នុងកម្រិតអី ណា កំពុងតែភ្លៀងជ្រុំអញអត់កំពុងតែសើមប្រៃធ្លាក់នឹងជោគជាំរហូតតែព្រឹកឡើងរហូតតែមានពលឺបើកបន្តិចអត់ទាំងមានមកលឹមទាំងសសិចតាំងពីព្រឹករហូតដល់ល្ងាចហើយរយៈពេលជាប់គ្នាឡង10ថ្ងៃឯណោះ5សប្តាហ៍10ថ្ងៃឬក៏មេឃនៅពេលនោះក្តៅឲ្យហែងចេះដាច់ទឹកភ្លៀងទៅហើយនៅតែគិតតែរឿងតែយកគីមីបែបនេះបែបនោះអត់ដឹងថាមេឃក្តៅហើយដាក់អាគីមីក្តៅទៅទៀតវារុះផ្ការួយអស់អត់គិតទេឬក៏មេឃកំពុងតែភ្លៀងសើមឲ្យនឹងជោគជុលរហូតតែមានពលឺថ្ងៃគ្មានគិតតែវាយកគីមីទៅបាញ់ទាញត្រួយទាញស្លឹកក៏វាអត់ដែរ បាទបាទ ឃើញទេអញ្ចឹងបរិយាកាសគឺត្រូវតែមើលហើយនឹងឲ្យវាល្អដូចមានកសិករយើងឬក៏ចាត់ទុកថាជាអ្នកជំនាញដែរនៅខាងបែងលូងហើយក៏ជាដៃគូសហការរបស់ GPN យើងដ៏សំខាន់មួយដែរខ្ញុំទៅជួបគាត់3ដងដងចុងក្រោយនេះប្រហែលជាសប្តាហ៍មុននេះ បាទ សួរទៅចន្ទទីក៏មានប្រើអីណាប្រើតែដើមម្ដៅមកបាយកវោហើយដាក់ជីមួយគុំ5គីឡូឆ្នាំនេះគាត់ដាក់មួយគុំ5ទៅ6គីឡូដោយសារចន្ទទីគាត់វា21ឆ្នាំហើយ បាទ បាទអញ្ចឹងសួរថាយើងទៅពិនិត្យមើលដើមផ្ទាល់ថាมันគួរតែគាត់និយាយថាមិនទាន់បានបាញ់អីយើងអត់គួរជឿពីព្រោះនៅពេលដែលយើងឃើញសភាពនៃដើមគឺយើងឃើញនៅពេលការផ្លាស់ប្ដូរពីសម្លឹកចាស់ជ្រុះចុះមកវាពោកមកពឹបគឺផ្កាមកតែម្ដងគ្រប់ដើមហើយគ្រប់មេគ្រប់ធៀងដល់យើងសួរគាត់ទៅថាអត់ទេព្រោះអានឹងជីដល់ពីក្រោមហើយនឹងសារធាតុចិញ្ចឹមនៅក្នុងឫសវាប្រព័ន្ធឫសវាខ្លាំងអញ្ចឹងទៅដល់ពេលវេលាវាគ្រាន់តែដាច់ទឹកភ្លៀងឬក៏មេឃស្រឡះបន្តិចវាមកខ្លួនវាមកវាជំរុះស្លឹកចាស់វាត្រូវលាស់ត្រួយថ្មីអញ្ចឹងបានកន្លែងហ្នឹងខ្ញុំចង់មកជំរាបជូនថាអាកាសធាតុគឺសំខាន់អញ្ចឹងបងប្អូនដែលធ្លាប់ទេមកខ្ញុំមុននឹងឬក៏មួយខែមុននឹងអ្នកខ្លះប្រាប់ថាកុំឲ្យបាញ់ជំរុះឬក៏កុំឲ្យការធ្វើអីព្រោះមេឃនៅអាលឹមភ្លៀងនៅអីណាអ្នកខ្លះជំរុះ2ដងហើយមកទេមកបរាជ័យទាំងអស់អ្នកខ្លះក៏បាញ់ទៅថាមិនបានបាញ់ទៅមិនលាស់ត្រួយអ្នកខ្លះដោយសារកត្តាអាកាសធាតុ បាទ មានន័យថាបរិយាកាសជុំវិញវាអត់ល្អ បាទ ជីមានហើយអីមានហើយប៉ុន្តែរុក្ខជាតិវាអត់ស្រូបយកទេអានេះគឺចង់បញ្ជាក់ហើយបញ្ជាក់ទៀតថាហើយដល់ពេលគាត់បាញ់វិញអាកាសធាតុស្រឡះវិញតាមពិតមិនបាច់បាញ់ក៏ជ្រុះស្លឹកហ្នឹងដែរ បាទ នេះកន្លែងនេះក៏ចង់បញ្ជាក់ជូនប្រជាកសិករយ៉ាងថាវាជ្រុះស្លឹកឬក៏ធ្វើដល់តែវាជ្រុះស្លឹកចាស់បានវាពោកត្រួយថ្មីវាលាស់ផ្កាចេញមក បាទ ហើយបើរុក្ខជាតិហ្នឹងមិនជ្រុះស្លឹកនឹងលាស់ស្លឹកថ្មីជ្រុះស្លឹកចាស់លាស់ត្រួយថ្មីទេផ្កាមិនងាយចេញទេ បាទ ចង់បញ្ជាក់ជូនកសិករចឹងចឹងមានន័យថានៅពេលបាញ់ពេលនេះបាញ់ជីអីក៏ដោយជីបំពន់បែបត្រួយក៏ដោយបែបអីក៏ដោយត្រូវតែបើលុកបជាតិនឹងមាននៅមានស្លឹកចាស់ច្រើនណា បាទ អូតូម៉ាទិកមិនបាច់ភ័យបាញ់ពុបនឹងក្រហមងាំងឬក៏លឿងពេញតែពេញតែចកាហើយជ្រុះអានឹងមកបានពកថ្មីអ្នកខ្លះក៏បាញ់ពុបអូជីគ្រូឲ្យជីអីគេចេះដាក់មកលេងលឿងក្បោះហ្មងចន្ទីខ្ញុំដូចងាប់ចឹងខ្ញុំឲ្យចាំរយៈពេល5ថ្ងៃឬក៏មួយសប្តាហ៍ដល់ឥឡូវទេទៅពឹបមិនហើយត្រួយមកផ្កាត្រួយមកផ្កានេះគឺជារឿងសំខាន់មួយថាបរិយាកាសវាសមស្របយើងដាក់ជីតែបន្តិចឬក៏យើងមិនចាំបាច់ទាំងដាក់ជីផងតែវាឲ្យអំណោយផលតែម្ដងហ្នឹងទីមួយគឺអាកាសធាតុមិនថាខ្យល់ឬក៏កម្ដៅថ្ងៃបាទខ្យល់ក៏ជាការជួយឲ្យការលាស់ត្រួយជួយឲ្យប្រការកាត់លំអងកេសរញីកេសរឈ្មោះក្នុងការបង្កផ្កា កម្ដៅថ្ងៃគឺជាការធ្វើរស្មីសំយោគអញ្ចឹងអត់មានពលឺគឺអត់កើតទេបាទឬក៏ទឹកភ្លៀងក៏ជាជីដែលខ្ញុំបាននិយាយคลิปជាច្រើនពីខាងដើមមកដើមកថាត្រូវធ្វើម៉េចយកជីទឹកភ្លៀងឲ្យបានបាទយកដើម្បីយកជីទឹកភ្លៀងងាយស្រួលបំផុតប្រជាកសិករបាយតកវោទៅវាបំលែងសារធាតុនៅក្នុងដីឬក៏កម្ចាត់មេរោគដីកាច់បំបាក់កាកសំណល់ទឹកភ្លៀងមកពុបចាប់ជាជីទាំងអស់នេះគឺសំខាន់ទី2គឺតាក់ទងទៅនឹងសារធាតុចិញ្ចឹមបំរុងនេះកន្លែងនេះដែលខ្ញុំសំណួរទី1ដែលលោកគ្រូផ្លយលើកឡើងមកថាសារធាតុធម្មជាតិនិងគីមីហ្នឹងវាខុសគ្នារបៀបម៉េចអញ្ចឹងខ្ញុំឲ្យជីយ៉ាងងាយតែម្ដងមានន័យថាសារធាតុធម្មជាតិដែលរុក្ខជាតិត្រូវការពេលហ្នឹងវាអត់ត្រូវការជីដែលគ្រាន់តែទាញត្រួយវាមកទេឬក៏អត់ត្រូវការ10 6 10គ្រាន់តែទាញផ្កាមកទេវាត្រូវការជីបំរុងអាជីបំរុងហ្នឹងណោះបាទអញ្ចឹងជីបំរុងវាមានជីបំរុងនៅក្នុងដីនិងជីបំរុងនៅលើដើមស្លឹកមានន័យអញ្ចឹងលោកគ្រូមានន័យថាយើងបាញ់ទៅពឹបវាបំស្រូបទាញចូលនៅក្នុងស្លឹកវាមកវានៅបានយូរវាអត់ហើវាជ្រាបវាចិញ្ចឹមបានយូរគឺជីធម្មជាតិហ្នឹងបាទនេះគេហៅជីបំរុងបំរុងអីបំរុងតាំងពីត្រួយដើមដងផ្កាស្លឹកផ្លែផ្កាឲ្យវាកាន់ហ្នឹងអញ្ចឹងបានហួយយន្តកសិកម្មយើងផលិតជីបំរុងអញ្ចឹងក្រៅពីជីបំរុងហើយមិនមែនដូចខ្ញុំនិយាយមិញថាអត់ឲ្យប្រជាកសិករយើងប្រើគីមីទេចាំបាច់ត្រូវរំញោចក្នុងការទាញត្រួយត្រូវបូកគីមីចូលខ្លះទៅបាទពួកថៃអូឬក៏ពពួក3311ជាអាសូតអីជាដើមនៅពេលផ្កាយើងបូកគីមីដូចជា10 6 10អីជាដើមដើម្បីអុសផ្កាឬក៏ចាំបាច់តែយើងបូកសារធាតុអាមីណូអីផ្សេងផ្សេងទេយើងបូកទៅអាហ្នឹងគីមីបាទប៉ុន្តែអ្វីដែលសំខាន់ពេលនេះអ្វីដែលយើងសំខាន់ហើយចង់ចែករំលែកដល់ប្រជាកសិករឲ្យបែរមកនឹកគិតទៅដល់ជីបំរុងដែលជួយទៅដល់ផ្កាកាន់ហ្នឹងបាទសំណួរសួរថានៅពេលដែលផ្កាកាន់ផ្ការុះផ្ការួយផ្កាខ្មៅវាដោយសារគឺដោយសារតែអត់មានជីបំរុងដើម្បីទៅទ្រទ្រង់វានឹងឯងបាទអត់មានជីបំរុងទៅទ្រទ្រង់វាដល់អាកាសធាតុសើមប្រៃមកមេឃអត់កម្ដៅមកអត់អីមកគឺវាទៅឬក៏មេឃក្ដៅមកអញ្ចឹងយ៉ាងណាមិញជីបំរុងនេះវាបំរុងអីនៅពេលអាកាសធាតុរហូតទៅដល់ក្ដៅចេះដូចឆ្នាំអែនីណូណាអែនីណូដែលអាកាសធាតុក្ដៅជីធម្មជាតិទឹករបស់យើងគឺជួយបំរុងឲ្យផ្កាស្រស់ស្រស់នៅបានយូរមែនទែនយើងធម្មតាយើងថាផ្កាស្រស់តែរយៈពេលមួយសប្តាហ៍អានេះបាញ់ទៅស្រស់រហូតដល់2សប្តាហ៍3សប្តាហ៍ស្រស់គេហៅតែបើសិនងាប់គេងាប់ទាំងស្រស់តែម្ដងបាទទោះជាវាអាកាសធាតុក្តៅខ្លាំងមែនទែនដែលវាធ្វើឲ្យគេបាញ់ស្អីផ្សេងផ្សេងក្រៀមអស់ព្រោះយើងនៅស្រស់ដែលអាចមានលទ្ធភាពប្រកាសចេញជាក្តាប់បានអញ្ចឹងជីបំរុងទាំងនេះគឺប្រជាកសិករយើងទីមួយគឺយកជីគ្រាប់បាទធម្មជាតិសរីរាង្គហើយយន្តកសិកម្មដែលបានផលិតហើយសម្រិតសម្រាំងយកគុណភាពដើម្បីទៅជួយប្រជាកសិករនោះយកទៅកប់គល់បាទកប់តាមគល់បាទមកគុំទៅតាមអាយុកាលបាទ2គីឡូយ៉ាងតិចបាទមកឲ្យតែចន្ទីយកផ្លែមិនថាអាយុប៉ុន្មានចន្ទីយកផ្លែគឺយ៉ាងតិច2គីឡូចន្ទីពី2គីឡូ3គីឡូរហូតដល់5គីឡូឬរហូតដល់10គីឡូដូចខ្ញុំនិយាយមិញថា21ឆ្នាំក៏ដាក់រហូតដល់6 5ទៅ6គីឡូបាទអញ្ចឹងវាអាស្រ័យទៅលើនេះហើយសួរថាដាក់ច្រើនម្លឹងចំណេញនេះលោកគ្រូដល់6គីឡូនេះមិនចំណេញអាម៉េចបើមួយដើមដែលគិតគុណជាគីឡូថ្ងៃមុនខ្ញុំគុណទៅនៅក្នុងមួយដើមអាយុ21ឆ្នាំហ្នឹងណា30គីឡូជាងក្នុងមួយដើមក៏គ្រាប់ចន្ទីមកវិញផ្លែវាណាបាទបានជាង30គីឡូ10ដើម300បាទហើយនៅចន្ទីគាត់តែប្រហែលជា300ដើមយើងនិយាយថា5 6ហិកតាគាត់កាប់ទៅនៅសល់តែប្រហែលជា300ដើមបានឡើង4ដល់10 5ដល់10តោនហ្នឹងអញ្ចឹងវាច្រើនណាស់អញ្ចឹងវាស៊ីច្រើនដែរហើយសួរថាបើសិនជាដើមចន្ទីប៉ុណ្ណឹងដូចគ្នាអ្នកដែលនៅចការជាប់ហ្នឹងតែអត់ដាក់ជីឬក៏ដាក់ដែរដាក់1គីឡូបានតែប្រហែលជាខ្ទង់10គីឡូទេក្នុងមួយដើមឃើញអាយុស្មើគ្នាអីស្មើគ្នាប៉ុន្តែការផលិតឲ្យផលហ្នឹងវាអាហារវាអត់គ្រប់អញ្ចឹងវាជ្រុះចោលទៅច្រើនដូចគ្នាដល់ពេលអាហារវាគ្រប់អាវាអត់ជ្រុះចោលហ្នឹងក៏វានៅទ្រទ្រង់បានល្អនៅទ្រទ្រង់បានច្រើនអញ្ចឹងបាទជីកប់គោគឺជារឿងសំខាន់បាទហើយជីកប់គោដូចខ្ញុំបានជម្រាបជូនមកអញ្ចឹងសរីរាង្គឬក៏ធម្មជាតិឬក៏ជីសរីរាង្គដូចគ្នាប៉ុន្តែត្រូវមានធាតុផ្សំឲ្យវាទៅតាមសមប្រកបនៃក្រមសីលធម៌នៃអ្នកផលិតឬក៏ហៅថាគុណភាពហើយឬក៏កសិករយើងយកជីនៅក្នុងផ្ទះខ្លួនឯងដែលធ្វើជាកំប៉ុស្តជាអីពេលខ្លះត្រូវតែធៀបយកជីធម្មជាតិដែលយើងទិញ ពីផ្សារដូចជាជីធម្មជាតិហួយយន្តយកទៅដាក់លាយទៅពីព្រោះយើងផ្សំនោះវាអត់បានគ្រប់ទេ បាទជាម៉ាកធាតុនិងមីកធាតុគ្រប់គ្រាន់ទេអញ្ចឹងយើងគ្រាន់តែបានដូចខ្ញុំនិយាយថាកាកសំណល់ពេលខ្លះយើងយកលាមកគោយកលាមកមាន់តាមស្រុកតាមភូមិអីហ្នឹងសិតតែអង្កាមសិតតែអីហ្នឹងវាអត់សូវមានប្រូតេីនទេអញ្ចឹងកន្លែងហ្នឹងគឺចង់បញ្ជាក់ទី2យើងមានសារធាតុចិញ្ចឹមបំរុងផ្នែកខាងលើ ខាងលើ បាទអញ្ចឹងមិនថាត្រួយយើងមានពពួកបំរុងត្រួយគេហៅ super bio ត្រួយអញ្ចឹងអវៈនេះដែលពួកកសិករទាំងឡាយណាដែលអត់ទាន់មានត្រួយហ្នឹងគឺត្រូវយក bio super ត្រួយហ្នឹងយកទៅដាក់សិន បាទ បាទបាញ់ឲ្យបានមួយជើងឬក៏ពីរជើងដើម្បីឲ្យវាពកត្រួយមកតែខែនេះយើងមិនបាច់ភ័យទេពកត្រួយមកគឺផ្កាឯង បាទ បាទអញ្ចឹងដើម្បីឲ្យផ្កាហ្នឹងវាមានសុខភាពល្អត្រួយហ្នឹងលូតមកបានវែងដើម្បីផ្កាហ្នឹងវាមានសុខភាពល្អឬត្រាតែយើងប្រើ super ត្រួយទៅសិន បាទ បន្ទាប់មកបានយើងចាប់ផ្ដើមឲ្យវាពកចេញមកហើយបានយើងប្រើ super ផ្កាផ្លែ បាទ បាទអញ្ចឹង super ផ្កាផ្លែនេះយើងធ្វើមកដើម្បីបំរុងនៅក្នុងការទាញផ្លែហ្នឹងឲ្យវានៅក្នុងកប្រអប់នៃផ្កាហ្នឹង បាទ យើងជួយតាំងពីផ្កាមិនយើង បាទ ជួយនៅពេលដែលផ្លែកសិករយើងគិតមើលតែផ្លែទេ ហ្នឹង តាមពិតយើងត្រូវជួយតាំងពីផ្កាមកឲ្យវាមានសុខភាពនិងកំពុំល្អបាទនិងកំពុំល្អអញ្ចឹងយើងឲ្យវាតាំងពីកំណើតនៅក្នុងផ្ទៃរបស់វាមកដល់ចេញមកវាធន់នឹងជំងឺធន់នឹងអាកាសធាតុតែម្ដង បាទ បាទអញ្ចឹងកន្លែងហ្នឹងគឺសំខាន់បាទប៉ុន្តែអ្វីដែលសំខាន់មួយទៀតនេះយើងបកទៅដល់អាកាសធាតុវិញ តែ យើងត្រូវបំរុងជាមួយអញ្ចឹងបានយើងផលិតជី Super Doctor ដែលវាមានតួនាទីជាទង់ដែងស៊ុលផាតនេះវាកម្ចាត់ពពួកផ្សិតមិនថាផ្សិតតាមរយៈអន្សើមប្រៃមិនថាផ្សិតបង្កតាមរយៈមេឃអាលឹមមេឃភ្លៀងឬក៏ផ្សិតតាមរយៈដែលទឹកក៏ក្រិចទឹកក៏ខ្វក់ដែលប្រជាកសិករយើងដងយកទៅលាយថ្នាំបាញ់នេះ បាទ វាទៅកម្ចាត់ឲ្យបំលែងឲ្យទឹកខ្លាយទៅជាសារធាតុចិញ្ចឹមឬក៏វាទឹកដែលយើងស្រោចនៅអង្គុលដំណាំផ្សេងផ្សេងៗនេះគឺវាបំលែងអញ្ចឹង Super Doctor នេះគឺមានតួនាទីសំខាន់ជាមេថ្នាំមួយដែលពុកម៉ែបងប្អូនគ្រាន់តែយកទៅបូកជាមួយនឹង Super ផ្លែផ្កាគេហៅថាពពួកជីបំរុងហ្នឹងហើយនឹងឬក៏ Super ត្រួយឬក៏ Bio Enzyme ហ៊ុយមិចដែលយើងបាញ់ឬគឺវាទប់ទល់នឹងបរិយាកាសបានដែរ បាទ បាទជួយឲ្យស្រស់ជួយអីចឹងអ្វីដែលសំខាន់អ្វីដែលខ្ញុំលើកឡើងមកសារធាតុចិញ្ចឹមគឺសំខាន់ហើយចុះសារធាតុចិញ្ចឹមដែលរំញួយបន្តឬក៏សារធាតុចិញ្ចឹមចិញ្ចឹមទៅរុក្ខជាតិបែបគីមីនេះអត់ចោលទេ បាទមិនចាំ បាទអញ្ចឹងយកជី Super Doctor បូកជាមួយ Super ផ្កាផ្លែបូកជាមួយ10 6 10អីចឹងទៅអាហ្នឹងទាញផ្កា បាទបាទ យកជី Super ត្រួយបូកមួយ Super Doctor បូកមួយនឹង3311អីចឹងទៅគេហៅ NPK ទាញត្រួយអញ្ចឹងទៅអានេះនៅលើគោលបំណងរបស់កសិករមួយហើយខ្ញុំសូមបញ្ជាក់ឲ្យសូមផ្ដាំថាកុំមើលតាមគ្នាពេលខ្លះវ៉គេចូលដល់ដំណាក់កាលទី2នៃការចេញដូចនៅក្នុងរូបភាពនេះគេហៅដំណាក់កាលដើម្បីពកចេញផ្កាហើយហើយដល់យើងនឹងមិនទាន់ចេញត្រួយផងមកបាញ់10 6 10គេដែរ ហ្នឹង ខ្ញុំជួបច្រើនមែនទែនហើយទេមកសួរថាលោកគ្រូឥឡូវចន្ទទីខ្ញុំបាញ់10 6 10បាន3 4ថ្ងៃដល់ថតមកពុបនៅក្រៀមផ្អេសពេញតែដើមអត់តមានត្រួយមានអីផងទៅបាញ់10 6 10បាទហើយខ្ញុំក៏សួរទៅវិញថាបងបាញ់10 6 10ហ្នឹងទាញយកអី បាទ បាញ់ទាញផ្កាចុះចន្ទទីផ្កាតាមណា ណា តាមត្រួយហើយចុះបើអត់មានត្រួយវាទៅជួយស្អីវាទៅចេញមកតាមណានេះគឺសុទ្ធសឹងតែខ្ញុំនិយាយភាសាថាមិនមែនថាស្មាតទោះអត់យល់ដឹងនេះមិនកម្រិតនេះកម្រិតសូន្យហ្មង បាទបាទ ធ្វើដំណាំដែរប៉ុន្តែកម្រិតយល់ដឹងគឺសូន្យតែម្ដងអញ្ចឹងយើងស្ដាប់មិនចាំបាច់ទៅរៀនកសិកម្មឲ្យអស់សភៅឬក៏ដល់តែបញ្ញាបត្របានមកធ្វើចន្ទទីកើតទេគ្រាន់តែស្ដាប់នៃទីកសិកម្មវហុយយន្តកសិកម្មហ្នឹង បាទ គឺជាប្រយោជន៍សម្រាប់ប្រជាកសិករយើងហើយឲ្យមានទំនុកចិត្តលើខ្លួនឯងថាអ្វីដែលយើងត្រូវប្រើមានជីបំរុងកប់នៅអង្គលជីបំរុងបាញ់ទៅខាងលើ ដែលជាពពួក super ត្រួយដែលវាមានពួកអាសូតខ្ពស់បាទ super ផ្កាផ្លែរបស់យើងនេះគឺវាមានពពួកកាល់ស្យូមបារ៉ុនឬក៏ពពួកអូម៉ូនដែលវាជួយទៅដល់ការពកផ្កាឬក៏ទ្រទ្រង់ផ្កាឲ្យផ្កាស្រស់បានយូរបាទ super bio enzyme ហ៊ុយមិចនេះប្រជាកសិករណាដែលមានចន្ទទីដែលអត់ទាន់លាស់ត្រួយនៅមានសភាពថាស្លឹកនៅក្រាស់អត់ទាន់លូតហ្នឹងគឺសូមយកហ៊ុយមិចទៅបាញ់ញោចខាងក្រោម បាទ បាទហើយបូកជាមួយតែ Super Doctor ជាពពួកកម្ចាត់ផ្សិតទៅវាគ្រប់គ្រាន់ហើយបាទ បាទអរគុណណាស់នីតិយើងក៏ចូលដល់ទៅត្រូវបញ្ចប់ហើយខ្ញុំបានទៅសូមបញ្ជាក់តន័យជូនទៅដល់ពុកម៉ែបងប្អូនប្រជាកសិករដែលលោកបានសម្ដាប់ហើយលោកណាបាទអញ្ចឹងបើសិនជាចម្ងល់បន្តទៀតករណីពិសេសគឺអាច ទូរស័ព្ទមកលោកគ្រូបានបាទអរគុណណាស់ហើយអញ្ចឹងកុំឲ្យខាតពេលវេលាខ្ញុំបាទក៏សូមថ្លែងអំណរអគុណបាទពុកម៉ែបងប្អូនប្រជាកសិករដែលលោកគ្រប់គ្រងនៅជីធម្មជាតិរបស់ក្រុមហ៊ុនហូយុនបាទជាស្នាដៃរបស់កូនខ្មែរបាទប្រកបទៅដោយគុណភាពហើយភាពច្បាស់លាស់អញ្ចឹងបងប្អូនត្រូវការនៅមិនថាចន្ទីមិនថាកៅស៊ូមិនថាដំឡូងបាទមិនថាស្វាយមិនថាទុរេនមិនថាសាវម៉ាវអីទេអញ្ចឹងក្រុមហ៊ុនហូយុនបានផលិតជីធម្មជាតិបាទដែលមានអឺជី ជីគ្រាប់ បាទជីគ្រាប់បាទជីគ្រាប់ជីទឹក ខ្សៅ និងម្សៅកបោឥឡូវគឺ បាទ បង្កើត super ជំនួយត្រួយបាទ បាទ super ជំនួយ ផ្កាផ្លែ super ជំនួយ ឬនិង super doctor ពិសេសបំផុតគឺដីសម្រាប់សម្រាប់ដាំបន្លែ បាទ បាទអរគុណណាស់ហើយអរគុណលោកគ្រូ បាទអរគុណ គ្រូបច្ចេកទេសហ្នឹងហើយដែលផ្ដល់ពេលវេលាដ៏មានតម្លៃដើម្បីចូលរួមនីតិកសិកម្មរបស់ទូទូ PNS បាទថ្ងៃច័ន្ទនិងថ្ងៃព្រហស្បតិ៍ហើយសូមជូនពរលោកគ្រូឲ្យមានសុខភាពល្អដើម្បីបន្ត បាទអរគុណច្រើន បេសកកម្មចំណេះដឹងជូនដល់ប្រជាកសិករបន្តទៀតគឺរបស់ក្រុមហ៊ុនហ៊ូយុនហើយក៏សូមជូនពរពុកម៉ែបងប្អូនប្រជាកសិករទូទាំងប្រជាណាចក្រកម្ពុជា ដែលលោកគ្រប់គ្រងផលិតផលកូនខ្មែរនៅក្នុងស្រុកជាស្នាដៃរបស់កូនខ្មែរគឺក្រុមហ៊ុនហ៊ុយយន្តផលិតជីធម្មជាតិបាទយើងរួបរួមគ្នាបាទលើកស្ទួយវិស័យក្នុងស្រុកបាទរបស់ជាតិយើងបាទជាការរួមចំណែកបាទយើងជួយជាតិចម្រើនសេដ្ឋកិច្ចជាតិបាទអញ្ចឹងការអធិប្បាយឬក៏ការនិទានស្ដីក្រៃលោខុសខាតខុសចន្លោះដោយប្រការណាមួយនោះគឺសូមមេត្តាខន្តីពីពុកម៉ែបងប្អូនជាកសិករផងអញ្ចឹងអរគុណលោកគ្រូហើយអញ្ចឹងនីតិកសិកម្មរបស់ទូ PNS សូមជម្រាបលាបាទតែប៉ុណ្ណេះបាទសូមអរគុណ។